ាត់មកពេលខ្លាញ់លបីមកខ្ញុំញ៉ាំខ្ញុំអត់ចង់ចេញតាមទូរស័ព្ទអត់ទេខ្លាញ់លបីមកបើមហូបអត់លបីលបីម្នាក់លក់វិញតែលេខហ្នឹងមិនមែនតាThank you.